សួរបាទថ្ងៃនេះមកបង្ហាញជូនជាមួយនឹងការពិសោធន៍សាប៊ូ Extra Wash ចែកជូនដល់បងប្អូនបានទស្សនាទាំងអស់គ្នាបាទអញ្ចឹងរៀបនឹងពិសោធន៍សាប៊ូយើងមកមើលបាទតាកតងជាមួយនឹងការចន្លងជ្រឹកកខ្វក់បាទនេះគឺទឹកបាទរាងរបូសបាទដែលខ្មៅបែបនេះជាទូទៅបើប្រឡាក់អោសគឺពិបាកនៅក្នុងការជំរះបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទបើសិនជាបាទទឹកលាងរបូសនេះប្រឡាក់លើអោសរបស់ខ្ញុំចង់ដឹងថាសាប៊ូ Extra Wash អាចបោកជំរាបបានឬអត់បាទអញ្ចឹងដាក់លើខ្លួនផ្ទាល់តែម្ដងបាទអញ្ចឹងបើសិនជាអត់ជ្រះគឺជំរឿចុងក្រោយគឺមានតែបោះវត្តចោលទេបាទអាវមួយនេះបាទប៉ុន្តែយើងមកពិសោធន៍ទាំងអស់គ្នាចង់ដឹងថាសាប៊ូ Extra Wash ហ្នឹងល្អដូចពាក្យគេថាអត់ណាបាទឬល្បីយូរហើយបាទតាកតងជាមួយនឹងគុណភាពគុណប្រយោជន៍ដ៏អស្ចារ្យរបស់សាប៊ូបោកខោអាវរបស់យើងអញ្ចឹងយើងមកមើលទាំងអស់គ្នាបាទអញ្ចឹងយើងដាក់សាប៊ូបាទមួយស្លាបព្រាបាទចូលទៅក្នុងបាទទឹកមួយកែវបាទដើម្បីលាយបាទសាប៊ូរបស់យើងឲ្យរលាយហើយទើបយើងយកមកធ្វើការជំរះបាទជាមួយនឹងអាវសខ្ញុំផ្ទាល់តែម្ដងបាទបញ្ជាក់ជូនបាទសាប៊ូ Extra Wash គឺផ្សំពីធម្មជាតិបាទផ្សំពីបាទជលហុងខ្វងក្បេលម្នាស់បង្កើតបានជាអុកស៊ីសែនបាទដែលអាចជំរាសសាច់កណាត់បានល្អអញ្ចឹងយើងមកតាមដានទស្សនាបាទទាំងអស់គ្នាចង់ដឹងថាសាប៊ូរបស់យើងនឹងអាចជំរាសអាវខ្មៅប្រឡាក់នេះបានអត់អញ្ចឹងយើងមកមើលបាទ OK អញ្ចឹងបោកជាក់ស្ដែងតែម្ដងឲ្យបងប្អូនបានទស្សនាទាំងអស់គ្នាបាទអញ្ចឹងដូចខ្ញុំនិយាយខាងដើមថាបើសិនជាអត់ជ្រះជំរឿសចុងក្រោយគឺមានតែដោះអាវក្រវ៉ាត់ចោលទេបាទប៉ុន្តែបាទបើយើងមកមើលអំពីភាពជាក់ស្ដែងនៃសាប៊ូ Extra Wash គឺអូហូមិនធម្មតាគឺអាចជំរាសសាច់កណាត់បានលឿនហើយធ្វើឲ្យសាច់កណាត់សល្អស្អាតត្រឡប់មកវិញគឺមិនគួរឲ្យជឿបងប្អូនមិនគួរឲ្យជឿមែនទេបាទតាកតងជាមួយនឹងគុណប្រយោជន៍ដ៏អស្ចារ្យនៃសាប៊ូ Extra Wash ណាបាទដែលជាសាប៊ូរបស់ក្រុមហ៊ុនស៊ូលៀនដែលគេតែងតែនិយមហៅថាសាប៊ូខ្ជិលសាប៊ូខ្ជិលបងប្អូនប៉ុន្តែតាមពិតមិនមែនសាប៊ូខ្ជិលទេគឺមនុស្សខ្ជិលដូច្នេះហើយគឺសាប៊ូរបស់យើងនេះគឺឈ្មោះពិតគឺឈ្មោះថាសាប៊ូ Extra Wash ណាបាទដែលមានគុណប្រយោជន៍ខ្ពស់ហើយសន្សំចៃថវិកាចំណេញពេលវេលាហើយថែរក្សាសាច់កណាត់បានល្អថែមទៀតដូចបងប្អូនបានឃើញជាក់ស្ដែងតែម្ដងបាទគឺល្អមែនទែនតែម្ដងសាប៊ូ Extra Wash ដែលមានគុណភាពលេខ1បាទសម្រាប់បងប្អូនដែលចង់បានជាមួយនឹងសាប៊ូ Extra Wash គឺមាន2ជម្រើសបាទមានជម្រើស1គីឡូក្រាមហើយនិង3គីឡូ3ខាំបើសិនជាបងប្អូនបាទទិញយកទៅប្រើប្រាស់បាទធានាជូនគុណភាពប្រើមិនល្អធានាសងលុយវិញ។